បាយដល់អត់ងបាបាច់បាយឯងជួក្តាប់ឡើយបាច់បាយចុះចុះអូនផ្លែច្រើនណាស់អត់ស្រឡះនេះស្រឡះនៅតាមផ្លូវផ្លែ បាទជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះមករកចន្ទីហើយនេះជាប្រភេទពូជចន្ទី09បងប្អូនទៅតែទុំមួយមួយទេបងប្អូនដោយសារឆ្នាំនេះមិនដឹងយ៉ាងម៉េចទេគឺវាអត់ផ្លែទុំលឿនទេហើយពាក់កណ្ដាលខែ3ហើយបងប្អូនតែអត់តាន់ទុំទេទៅតែទុំមួយមួយបងប្អូនហើយបេះបានមហាត់បាន4 10គីឡូទេបងប្អូនហើយដល់ពេលតម្លៃគឺគួរសមដែរប៉ុន្តែទុំវាអត់តាន់តម្លៃបងប្អូន អញ្ចឹងអត់ដឹងថាពេលណាវាត្រូវទុំទេបងប្អូនអើយព្រោះមើលទៅគឺទុំមួយមួយហ្នឹងឯងបងប្អូនហើយចំពោះចន្ទីនេះយើងដាំរយៈពេល5ឆ្នាំហើយបងប្អូនហើយឆ្នាំនេះគឺយូរជាងគេបងប្អូនអឺរាល់ឆ្នាំគឺផ្លែមុនហើយឆ្នាំនេះចប់ហើយប្រហែល M23 ដែរឆ្នាំនេះហើយចន្ទីនេះគឺយើងដាំនៅក្នុងដីប្រភេទដីខ្សាច់បងប្អូនប៉ុន្តែផ្លែរាល់ឆ្នាំផ្លែខ្លាំងណាស់តែឆ្នាំនេះមិនដឹងយ៉ាងម៉េចផ្លែមិនសូវច្រើនហើយ វាចេញយឺតទៀតបងប្អូនអត់តន់ទុំខែនេះគឺភាគច្រើនរាល់ឆ្នាំវាចង់អស់បាត់ហើយ09ណាតែឆ្នាំនេះចប់បាត់ហើយអឺអត់តន់មានទុំណាជ្រុះរើសឲ្យបានដងកំពូលណាបងប្អូនហើយម្ដងនេះគឺក្តឹបនឹងផ្លែច្រើនជាងគេបងប្អូនប៉ុន្តែមានតែម្ដងនឹងឯងហើយចន្ទីនេះវានៅចិត្តផ្លូវដែរខ្ញុំទៅអត់ប្រភេទចន្ទីឲ្យតែនៅចិត្តផ្លូវមិនដឹងយ៉ាងម៉េចគឺភាគច្រើនគឺផ្លែអញ្ចឹងតែម្ដងបងប្អូនហើយនេះខ្ញុំ voice សលេងនៅក្រោមដាចន្ទីបងប្អូនអញ្ចឹងឮសលេងរៃច្រើនព្រោះដោយសារខែនេះធ្លាក់ភ្លៀងកក់ខែមកគឺសត្វរៃគឺចាប់ដើមកើតមកអញ្ចឹងណាបងប្អូនអញ្ចឹងវាចាប់ដើមសក់ចេញពីដីហើយអញ្ចឹងហើយស្ដាប់វាអត់សូវច្បាស់ទេបងប្អូនអធិស្ឋានផងដោយសារខ្ញុំនៅក្រោមដាចន្ទីអញ្ចឹងណាបងប្អូនហើយចំពោះបងប្អូនដែលមានចំការចន្ទីតើដូចខាងខ្ញុំអត់បងប្អូនអានេះខ្ញុំប្រភេទ09នេះគឺទើបតែរើសមួយមួយទេតែ23គឺអត់តន់បានមកក្របសោះបងប្អូនហើយហើយពាក់កណ្ដាលខែ3ហើយហើយឥឡូវនេះក៏អត់តន់ជួលគេរើសដែរដោយសារយើងចន្ទីយើងហ្នឹងវាអត់តន់ទុំច្រើនអញ្ចឹងណាបងប្អូនអញ្ចឹងយើងដើរមកបេះខ្លួនឯងតិចតិចអញ្ចឹងណាបងប្អូនហើយវីដេអូក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចអឺ comment នៅខាងក្រោមផងតើខាងបងប្អូនបានជ្រុះបានរើសបានច្រើនហើយនៅអញ្ចឹងណាបងប្អូនអរគុណច្រើន bye bye. អូបាយឡើងអញ្ចឹងបេះមួយកែបេះក្រោមមកល្អជាងបាយដល់ងបាបាច់បាយឯងជួក្តាប់ឡើយបាច់បាយចុះចុះ